សម្រាប់បងប្អូនណាដែលត្រូវការប្រភេទក្រាមលងលើចូលស្តុកវិញណាបងប្អូនណាក្រាមលងខែនេះខែកដឹកផេះវាមកច្រើនបងប្អូនអើយក្រាមលងនេះប្រើបានទាំងប្រុសនិងស្ត្រីបងប្អូនណាបងប្អូនណាដែលត្រូវការអាចកំងបានណាក្រាមលងយើងចូលបានច្រើនដែរណានេះក្រែមម្ដងមាន3ពណ៌បងប្អូនណាមកក្រែមម្ដងមាន3ពណ៌ក្រែមពនាងបងប្អូនអាចកំងបានក្រែមអេហ្កាយអានោះម្ដងមាន3ពណ៌ដែរបងប្អូនណាក្រែមអេហ្កាយនេះអានេះក៏ប្រភេទក្រែមលលងដែរក្រែមលលងដូចគ្នាបងប្អូនណានេះអានោះជាបាវៃមកដែរកុំឲ្យផេះនេះនេះបងប្អូនណាត្រូវការកុំភ្លេចកំងទាំងអស់គ្នាបងប្អូនណាអរគុណបាយបាយ។